បាទមេសួរថាប្រភេទតង្ហាលខ្នាតតូចនេះតង្ហាល USB នេះប្រើប្រាស់ជាមួយ power bank បានអត់បានមេនេះប្រើប្រាស់តែជាមួយប្រភេទ power bank នេះបាទនេះប្រភេទ power bank មិនមានកាត់ខ្សែតខ្សែទេនេះប្រើមួយ power bank ចំបាទនេះប្រើតែដូច USB ទេសម្រាប់ប្រើប្រាស់ជាមួយប្រភេទ power bank បាទយើងដោតឲ្យដើរដើរបាទយើងបញ្ជាតេឡេឲ្យឈប់ឈប់បាទបញ្ជាតេឡេឲ្យឈប់ឈប់បញ្ជាតេឡេឲ្យដើរដើរបាទប្រភេទនេះផងដែរយើងប្រើប្រាស់ជាមួយឡានគឺត្រូវហ្នឹងមេសន្សំចិញ្ចៃអឺភ្លើងបានច្រើនណាហ្នឹងហើយឡានធំទុកភ្លើងដេពេលព្រឹកបាទយើងប្រើជាមួយតង្ហាលប្រភេទផ្សេងអាចព្រលឹមឡើងអាចស្បៃដែរអាចដេអត់ឆេះដែរអញ្ចឹងណាមេបាទប្រភេទនេះវាស៊ីភ្លើងតិចមែនតើឃើញអត់តែ power bank ដែលមួយគ្រាប់ក៏ដំណើរការប្រើប្រាស់បានដែរគួយឡានយើងតតែមួយគូអាធំមកបានប្រើប្រាស់កើតមេមេបាទចំពោះអីវ៉ាន់មាននៅក្នុង stock បាទសល់អវៈជា50ឈុតដែរមេមេបាទរាល់ការអស់ stock ពីសាមុនមេមេអាចចូលមកទិញជាមួយខាងបងបានវិញទៀតបាទជាមួយប្រភេទតង្ហា USB អរគុណច្រើនមេមេហេងហេង។